រាបសួរពុកម៉ែបងប្អូនជាទីគោរពបានអឺបងប្អូនអាចជួយធ្វើការ follow page ជាមួយនឹង page ថ្មីរបស់ខ្ញុំមួយណាបាន page Facebook page ហើយមូលហេតុគឺខ្ញុំចង់ឲ្យបងប្អូនជួយ follow នេះគឺដោយសារតែ page នេះ page ថ្មីហើយមួយទៀតហ្នឹងគឺខ្ញុំម្នាក់ឯងខ្ញុំតប chat អត់អស់អតិថិជនយើងមានការកើនឡើងច្រើនគាត់ chat មកច្រើនដល់ពេលអញ្ចឹងខ្ញុំតបអត់ទាន់អញ្ចឹងដើម្បីជួយសម្រួលក្នុងការតប chat របស់ខ្ញុំបាទ V Pro ណាបាទដោយសារខ្ញុំម្នាក់ឯងខ្ញុំតបអត់ទាន់បងប្អូនណាទូរស័ព្ទយើងច្រើនអតិថិជនច្រើនយើងលក់នៅកន្លែងក៏ច្រើនអញ្ចឹងបងប្អូនខ្ញុំសូមបងប្អូនជួយ follow page ក៏ដូចជា recommend ជាមួយនឹង page ថ្មីរបស់ខ្ញុំណាបានបងប្អូនចូលគឺខ្ញុំនឹងមានកាដូជូនហើយខ្ញុំអត់មានកាដូជាលុយទេបងប្អូនខ្ញុំលក់ទូរស័ព្ទគឺខ្ញុំ free ទូរស័ព្ទជូនបងប្អូនហ្មងហើយបងប្អូននឹងស្រាប់ហើយគឺខ្ញុំ give away គឺខ្ញុំផ្ដល់ជូនគឺខ្ញុំផ្ដល់ជូនឲ្យបងប្អូនហើយរបស់ដែលខ្ញុំផ្ដល់ជូនអត់មានរបស់ឲ្យលុយលុយទេបងប្អូនណាគឺជារបស់ដែលយកទៅឲ្យភ្ញៀវគាត់ប្រើគឺគាត់សប្បាយចិត្តបាទមិនមែនយករបស់ខូចទៅឲ្យគាត់ទេណាហើយអីវ៉ាន់ដែលរបស់ដែលខ្ញុំអឺធ្វើការផ្ដល់ជូនហ្នឹងគឺជាអីវ៉ាន់ដែលខ្ញុំលក់ហ្នឹងហើយបាទអត់មានអីវ៉ាន់ចោលយកមកឲ្យផ្ដល់ជូនអ្នកដែលគាត់ខំជួយ follow គាត់តាមដានអញ្ចឹងណាបាទអញ្ចឹងដើម្បី page ចាប់ផ្ដើមមាន reach មាន view ច្រើនអញ្ចឹងបងប្អូនអាចជួយទៅបាទខ្ញុំធ្វើការផ្ដល់ជូនជាមួយនឹង iPhone 7ចំនួន6ដើមណាអញ្ចឹងអត់បានទាំងអស់គ្នាបងប្អូនបញ្ជាក់ក៏លោថាហេលេង10000នាក់អីទៅលេង10000ដើមទៅបាទបាទគឺខ្ញុំជូនទៅតាមនឹងបើសិនជាបងប្អូនចាប់ចំឈ្មោះបងប្អូនគឺបងប្អូននឹងទទួលបានខ្ញុំនឹង chat ទៅផ្ទាល់បងប្អូនណាហាមអត់មានក្រៅពីណាក្រៅពីខ្ញុំបាទ V Pro ណាអ្នកដែល chat តាក់តងទៅបងប្អូនកលោថាអីអឺត្រូវ9ហើយបានឬត្រូវឈ្នះបាន iPhone មួយហើយចឹងបងជួយបាញ់លុយឲ្យខ្ញុំ10ដុល្លារដើម្បីបានទូរស័ព្ទអត់ទេណាអត់មានចឹងទេគឺ free បាទ free ជូនអញ្ចឹងចាំខ្ញុំ chat ទៅផ្ទាល់ក៏លោកមានជនខ្លាញ់បន្លំអញ្ចឹងខ្ញុំនឹងធ្វើការ giveaway ចំនួន6ដើមបងប្អូនបងប្អូនចូល follow page ចាំខ្ញុំដាក់ link ឲ្យឬក៏ដាក់នៅក្នុងវីដេអូហ្នឹងបងប្អូនចូលទៅឆែកមើល Facebook ផ្ទាល់ទៅបានឆែកមើលខ្លួនឯងទៅហើយចុច follow ទៅហើយចូល recommend page អញ្ចឹងណាបានទៅសេអីតាមហ្នឹងក៏បានដែរបងប្អូនអាចធ្វើអ្វីតាមតែអាចធ្វើបានណាខ្ញុំនឹងផ្ដល់កាដូជូនប៉ុណ្ណឹងអញ្ចឹងអឺបើ link បើខ្ញុំដាក់អត់បានបងប្អូនអាចមើលក្នុងវីដេអូឆែកខ្លួនឯងបើមិនអញ្ចឹងទេបងប្អូនមើលតាម YouTube វិញចាំខ្ញុំដាក់ link នៅខាងក្រោមនៅក្នុង comment អីអញ្ចឹងណាបងប្អូនអាចស្វែងរកបាន។